ឯងឈ្មោះអីយើងចាំបាច់ត្រូវតែស្នើរឿងនេះ ផុសបា ឈ្មោះពេញឯងស្អីទៅ ផុសបាផុសបារ៉ាន់ ចុះនាមតកូលឯងមិនស្គាល់ឈ្មោះពុកឯងទៀតហឹមហឹមអ្នកសរសេរឈ្មោះទុកមុនខ្ញុំសួរថាវាឈ្មោះស្អីទៅមិនដឹងទេឪពុកឯងឈ្មោះអីពួកខ្ញុំគ្រប់គ្នាស្ដាប់មិនច្បាស់មិនដឹងទេហឹមមិនក៏ស្ងាត់ជើងមិនឯងមិននិយាយមកឯងមកពីគ្រួសារណានិយាយទៅស្ងាត់ស្ងាត់អាឡអិនឯងឈ្មោះអីដែរ ផុសបារ៉ាត់ បូសបារ៉ាត់គ្រួសាររបស់អ្នកណា ម៉ូលេទី ម៉ូលេទី ម៉ូលេទីផុសបារ៉ាន់ ឪពុករបស់ឯងឈ្មោះអី ម៉ូលេទីវ៉ែនកាតារ៉ាម៉ាន់ លោកនេះជាអីគេលោកសរសេរតាមអ្វីដែលគេនិយាយហ៎លោកមិនពិនិត្យព័ត៌មានឲ្យល្អិតល្អន់ទេហ៎ព្រោះថាឪពុករបស់ខ្ញុំទៅលេងផ្ទះ2ទៅ3ដងនាមតកូលរបស់ពួកខ្ញុំខ្លាចទៅជារបស់គេមិនចេះបែងចែកកូនអត់ខាន់ស្លាជាមួយនឹងស្រីម្នាក់នេះមែនទេនាមត្រកូលគឺជាអ្នកដែលកើតមកស្របច្បាប់មិនមិនមិត្តភក្តិកូនលៀបបញ្ចូលគ្នាទេណែឯងមកណែឯងឈ្មោះស្អី ម៉ូលេទីផុសបារ៉ាន់ ពុករបស់ខ្ញុំអាណិតភាពក្រីក្ររបស់ស្រីម្នាក់នេះអញ្ចឹងហើយបានតែឯងភ្លេចថាឯងជាអ្នកណាអេឯងគ្មានតកូលទេឈ្មោះឯងគ្រាន់តែជាបុស្បារ៉ាត់យល់ដែរទេឥឡូវឯងឈ្មោះស្អី ផុសបារ៉ាន់ អា ផុសបារ៉ាន់ និយាយឲ្យគ្រប់គ្នាបានឮច្បាស់ជាងនេះទៅ ផុសបារ៉ាន់ បងប្រុសមិនក៏គេវាយដំបងខ្លាំងម្ល៉េះ ពួកគេនឹងមិនយកឈ្នះដើម្បីឲ្យបានការពិតមែនទេខ្ញុំឃ្លានណាស់ញ៉ាំបាយហើយចាំនិយាយគ្នា នេះស្អីគេលោកទទួលបានប្រាក់ខែពីពុនរបស់គេ ស្ងាត់តិចទៅ ទៅចោះឆាប់ទៅរកអីញ៉ាំទៅ អេខ្ញុំទៅមុនហើយណាទៅចុះ សប្តាហ៍បងប្អូនចារ៉ាឌីកំពុងតែមកនេះជាពួកលបលួចដឹកឈើចិនគ្រឹះស្នាក្រហមបងប្អូនខនដារ៉ាឌីមាន3នាក់អ្នកទី3ចាលីរ៉េឌីលើកលែងតែបានក្លិនមនុស្សស្រីគេនឹងដកដង្ហើមមិនចេញទេរាត្រីរបស់គេមិនឈប់ឈរបើគ្មានមនុស្សស្រីដេកលើគ្រែជាមួយគេមិនថាមនុស្សស្រីរៀបការជាមួយអ្នកណាគេត្រូវចំណាយពេលដំបូងជាមួយនឹងចាលីរ៉េឌីឲ្យរង្វាន់គេ10000ទៅបងប្រុសឲ្យ10000រូបពីសម្រាប់ការរៀបការអ្នកទី2ចាការ៉ាឌីក្នុងចំណោមអ្នកទាំង3នេះគេគឺជាអ្នកមានខួរក្បាលជាអ្នកដែលមើលការខុសត្រូវចំនួនដោយខ្លួនឯង គេជាខនតារ៉ាឌីជាបងប្រុសច្បងអ្នកដែលឆោតល្ងងនៅក្នុងតំបន់ភាពចលាចលក្នុងតំបន់គេដេញតាមពួកគេទាំងនេះរស់នៅជឿលើការសងសឹកតែប៉ុណ្ណោះទើបរារាំងគ្រាប់បែកលើពួកគេហើយរួចជីវិតតែម្នាក់គត់នៅក្នុងក្រុមអ្នកលេងទើបគេបញ្ចេញស្នាដៃឆ្វេងរបស់គេពេលប៉ូលីសចាប់បងប្រុសគេបានខ្ញុំគិតថាគ្មានអ្នកណាមកយកគេទៅវិញទេប៉ុន្តែពេលនេះខ្ញុំឃើញម្ចាស់របស់គេត្រឡប់មកវិញហើយសង្ឃឹមថាគ្រប់យ៉ាងដំណើរការរលូនខ្ញុំសុខសប្បាយប៉ុន្តែខ្ញុំឮថាឯងមិនប្រាប់ចំណេញអ្នកណាទោះជាត្រូវធ្វើទារុណកម្មក៏ដោយ មើលទៅលោកពិតជាមានភាពក្លាហានខ្លាំងណាស់មួយឆ្នាំមិនបានដល់60000ទេបើខ្ញុំប្រាប់ពួកគេតើខ្ញុំនេះទទួលបានផលអ្វីទៅបាយបានមិត្តភាពតែវាខុសគ្នាវានៅណាឥឡូវ បិទមាត់ទៅ